ទាំងអស់គ្នាសួស្ដីសាថ្មីមកកាន់ Talk Shop Season 2 Episode ថ្មីខ្ញុំម៉ូដាជាមួយនឹង Not Chisla សួស្ដីលើតិចមក Chisla អូ Chisla អូខេណែអញ្ចឹងអរគុណតារា iVoice សម្រាប់ Sponsor សម្រាប់ Season 2របស់យើងអូខេ So អញ្ចឹងចង់និយាយពីអីលើកនឹងក៏ពិតជាលេចលេគ្នាបើយើងគិតពីអា topic យើងនិយាយណាប៉ុន្តែគ្រាន់តែយើងរៀង specific ទៅលើអីមួយ reference អីខុសគ្នាអញ្ចឹងណាអញ្ចឹង topic នេះគឺយើងនិយាយតាក់ទងជាមួយនឹង you are just on time មានន័យថាអ្នកអត់តន់យឺតពេលទេអត់តន់យឺតពេលផងតន់ណាតន់ពេលហ្នឹងមានតន់យឺតពេលណានៅជាងងងហ្នឹង yes ងាប់ណាធ្វើអីបានឡើងអសរ័យយោត្រូវអត់អញ្ចឹងអ្នកនរអស់គ្នាប្រហែលជាទទួលបានសម្ពាធច្រើនច្រើនច្រើនពីអាតកតងជាមួយនឹងប្រធានបတ်នឹងហ្មងណានៅលើសង្គមយើងបច្ចុប្បន្នហ្នឹងគឺដាក់គំនាបអូអាយុប៉ុណ្នេះហើយអត់តន់ការប្តីទេការប្តីហើយអូអាយុប៉ុណ្ណឹងអត់តន់មានកូនទេតន់មានកូនទេហើយអូនឯងប៉ុណ្ណឹងហើយអត់តន់មានការងារធ្វើទេអូនមកចឹងសនួរសនួរច្រើនណាស់ថ្ងៃថ្ងៃមានតែសនួរដាតាតាសនួរហើយបើសិនជានិយាយពី social media ទៀតគឺនិយាយមែនអតិពលគឺសាហាវហ្មងណាអញ្ចឹងតកតងមួយនៅប្រធានបတ်ហ្នឹងផ្ទាល់ខ្ញុំនិយាយហ្នឹងមានន័យថាមិនគឺមានន័យថាgrowth មានថាការលូតលាស់របស់យើងលូតលាស់ហ្នឹងមិនមែននិយាយតែលើរាងកាយណាសារៈមានការលូតលាស់នេះណាគឺមែនធំគឺការបណ្ដុះគំនិតផ្លូវចិត្តរបស់យើងហ្នឹងហើយនឹងការលូតលាស់ទៅលើផ្លូវជីវិតនិយាយខ្មែរវាធ្ងន់បន្តិច and your life ហ្នឹងវាអត់មាន deadline ទេនិយាយចេះហ្មងវាអត់មានពេលកំណត់មួយផងហ្នឹងព្រោះហេតុអីបានត្រូវមាន deadline ព្រោះយើងកាត់ពីកន្លែងផ្សេងគ្នាមកបរិបត្តិផ្សេងគ្នាតែ in some certain specific area មាន deadline ដែរប៉ុន្តែមាន let's just discuss about itប៉ុន្តែយើងនឹងមាន conflict ក្រែងហ្នឹងអញ្ចឹងធម្មតា topic គឺវាមាន conflict អញ្ចឹងបានយើងនិយាយថាប៉ុន្តែជាដំបូងហ្មងគឺចំណុចដែលធំបើយើងត្រូវផ្ដោតហ្មងដើម្បីកុំឲ្យមានសម្ពាធគឺកុំខ្វល់ថាពួកអី deadline ហ្នឹងមិនមែនចង់មានន័យថាយើងធ្វើអាហ្នឹងវាមាន deadline មានន័យថា deadline យើងខុសគ្នាមែនប្រកាសថាឯងការឆ្នាំក្រោយជាសារថាការឆ្នាំក្រោយដែរអាយុយើងដូចគ្នាមែន25 26ឆ្នាំប៉ុន្តែមែនប្រកាសថាឯងការឆ្នាំក្រោយហ្នឹងជីវិតគឺជីវិតខុសគ្នាការចង់បានខុសគ្នាចង់ដើរខុសគ្នាអញ្ចឹងទៅ timeline ក៏ខុសគ្នាតាមនឹងប៉ុន្តែយ៉ាព្រោះឯងចង់និយាយថាមនុស្សយើងកើតមកគឺជួបការពិតខុសគ្នាទាំងអស់ហ្នឹងហើយឧទាហរណ៍3អ្នកខ្ញុំងើបមកបន្ទប់ក៏ខុសគ្នាគ្រួសារខុសគ្នាណាហើយវាផាអើហើយបើថាទៅធ្វើការកន្លែងក៏ខុសគ្នា environment ក៏ខុសគ្នាអញ្ចឹងមិនថាចង់និយាយថា people face different reality មកអញ្ចឹងរឿងមនុស្សម្នាក់ម្នាក់អត់អាចប្រៀបធៀបទៅរឿងមនុស្សម្នាក់ដូចថាយករឿងមូដាមកប្រៀបធៀបមកខ្ញុំយករឿងខ្ញុំទៅប្រៀបធៀបមកជីសាលាវាអត់ work អញ្ចឹងឯតាធ្វើអញ្ចឹងវាថាវាដូចជាងក់មែនអឺងក់តែពេលខ្លះពេលដែលយើងព្យាដល់ពេលព្យាយាមតាមគេពេលគេចឹងទៅវាខុសពីខ្លួនឯងឡើងចេញជាខ្លួនឯងយឺតលើដើមហ្នឹងហើយ authentic ក្នុងខ្លួនឯងខ្លួនឯងថាខ្លួនឯងចូលចិត្ត adventure ចូលចិត្ត adventure ចូលចិត្តហក់ពីលើឆាត់យោងអញ្ចឹងទៅប៉ុន្តែដោយសារតែតាមគេដោយសារតែឃើញគេបានប្តីតាមជីវិតគេហ៎បាត់លែងបានខកឆាត់យោបាត់ហកពីលើហកពីលើតែពួកឯងមិនមែនមកមែនចឹងសរុបមកវិញមានន័យថា you are just on time man អ្នកទាំងអស់គ្នាអត់តន់យឺតពេលទេព្រោះជីវិតយើងវាអត់មាន rule វាអត់មាន rule អ្នកណាដែល set ឲ្យគឺយើង set ខ្លួនឯង deadline ពេលវេលាគឺ set ខ្លួនឯងព្រោះអីយើងខ្លួនឯងបានដឹងថាយើងចង់បានអីហ្នឹងហើយឯងចង់ការឆ្នាំក្រោយនត់ចង់ការដែរអត់អូយខុសគ្នាបាត់ហើយឃើញអត់ហើយជាសាលាចង់ការឆ្នាំក្រោយដែរអត់ស៊ីខ្ញុំចង់ការហើយពាក្យណាចង់ការឯងឧទាហរណ៍ចង់បាត់ការចង់តែវាអត់ចង់ថាវាអត់សមវាអត់ត្រូវដូចគ្នាប៉ុន្តែពួកខ្ញុំដើរនេះស្មើគ្នាចង់ហាក់អាយុអីស្មើគ្នាប៉ុន្តែប៉ុណ្ណឹងស៊ីសងលើផ្លូវយើងតែយើងចង់ទៅណាទៅណីអីអញ្ចឹងណាវាផ្លូវវាមានច្រើនអញ្ចឹងនិយាយទៅជារួមគឺកុំគិតពីការអើវាថា food step គេច្រើនពេកfocus on your own personal growth មិនថាទៅបានន័យថាអូខេយើងអាចមើលគេជា inspiration ឬក៏ជា role model ជា
អីគេគេហៅគំរូអឺវាថាអាចមើល full set គេជាគំរូបានប៉ុន្តែកុំទៅ compare កុំទៅអីវាថាអូខេឃើញគេបើកហាងនំប៉ាំងអាយុ18គេបើកហាងបានប៉ុន្តែយើងសួរថាគេហើយនឹងយើងវាខុសគ្នាត្រង់ណាឧទាហរណ៍ថាគេ grow up មកគេមានធនធានស្រាប់គេមានអីស្រាប់គេមានអា support ស្រាប់អីចឹងទៅគេមានស្រាប់អីចឹងទៅឬក៏អាចមួយទៀតគេស្រឡាញ់ហ្នឹងឬមួយទៀតគេស្រឡាញ់ហ្នឹងគេអត់មានប៉ុន្តែគេខំរហូតវិធីដើម្បីធ្វើម៉េចឲ្យបានហ្នឹងអញ្ចឹងយើងគួរតរវិចាឲ្យយើង question ណាយើងចាប់ដើមសួរខ្លួនឯងថាអញ្ចឹងអាហ្នឹងវាមិនបានមកពីណាដល់ពេលអញ្ចឹងទៅយើងទៅរកវិធីមកធ្វើអញ្ចឹងដូចគ្នាដែរតើយើង inspire ពីគេមានន័យថាគេធ្វើរបៀបណាអញ្ចឹងយើងអាចធ្វើអញ្ចឹងដែរបានអត់តែបើយើងគិតថាយើងយកមកហើយយើងវិភាគមើលទៅដូចជាអឺបើខ្ញុំធ្វើបែបនេះប្រហែលជាល្អជាងព្រោះអីខ្ញុំចង់បានបែបណាអញ្ចឹងយើងធ្វើអញ្ចឹងទៅទោះបីជាធ្វើអញ្ចឹងវា take time រៀង longer ជាងគេប៉ុន្តែយើង grow យើងកំពុងតែលូតលាស់តាមនឹងដែរអញ្ចឹងណាវាទៅតាមយ៉ាព្រោះដូចនរនិយាយមិញអញ្ចឹងអ្នកខ្លះគាត់សំណាងគាត់កាត់មកគាត់មាន support គាត់មានអាហិរញ្ញវត្ថុ support ហ្នឹងស្រាប់អត់មានអីត្រូវខ្វល់អ្នកខ្លះទៀតគាត់អត់មានប៉ុន្តែ passion គាត់ហ្នឹងធំដល់ពេលអញ្ចឹងគាត់ខំណាគាត់ខំដើម្បីអាហ្នឹងអ្នកខ្លះទៀតចង់បានដែរប៉ុន្តែខ្ជិលអត់ធ្វើអត់ move នៅសន់ហៀងរងចាំពេលវេលាអញ្ចឹងកុំរងចាំពេលវេលាអីយើងចាប់យក opportunity ហ្នឹងទៅអត់ពេលវេលាចាំយើងវិញហ៎អអត់ដើម្បីឲ្យអាចថាមែនយើងយកឈ្នះប៉ុន្តែដើម្បីកុំឲ្យមានកុំឲ្យដោបកុំឲ្យមានអាការសង្ស័យនឹងទៅលើខ្លួនឯងរបៀបអ្នកខ្លះគិតច្រើនចុះវាមានសម្ពាធពីអាជុំវិញខ្លួនបាត់ជុំវិញខ្លួនទាំងមនុស្សជុំវិញខ្លួនសួននេះសួននោះផងឃើញគេអាយុស្មើយើងអញ្ចឹងផងអ្នកខ្លះទៅចង់អ្នកខ្លះទៅអឺ credit លុបលុនហ្មងវាថាចង់បានអាហ្នឹងហ្មងអត់មានគិតថារបៀបថាអញ្ចឹង plan ខ្លួនឯងនៅអូថតអា plan ណាអសរសិតចឹងទៅហើយយើងនៅ app ផងចាំម្លងហ្មងផងផ្លោះហ៎ព្រមគិតថាយើងត្រូវដើរអា BCD ហ្នឹងអាទៅតាមសម្រួលហ្នឹងសិនអ្នកខ្លះចង់ពេកហ្នឹងទៅធ្វើឲ្យប្របាក់ខ្លួនឯងវិញទៀតគិតថាអញ្ចឹងខ្លាចយឺតទៅពួកអីឡើងតែ compare ខ្លួនឯងមិនទេដល់ពេលផ្លូវកាត់ហ្នឹងមានអីវាយូរលើដល់ហ្នឹងចាំឈុតប្រាប់ឯងថាអាឈុតជីម៉ូតូនោះថាអារឿងចរាចរណ៍មួយអត់ស្ដាប់គេអាចាក់តាមផ្លូវលក់ផ្លូវចៀតរចាំអត់ពេលពេលហ្នឹងខ្ញុំចាំជាសាលាគាត់និយាយថាអញ្ចែរឿងជីម៉ូតូមួយពេលខ្លះធម្មតាយើងមានការគិតតែផ្លូវស្ទះយើងមិនត្រូវយើងមើលផ្លូវណាចាក់ទៅបានតែបើសិនជាយើងឃើញគេជីកតាមផ្លូវហ្នឹងយើងក៏ជីកតាមគេយើងគិតថា one it's like a theory ចាំអញ្ចែ like អត់ដឹង theory ហ្នឹងគេហៅអីគេអ្នកផ្លូវបាទតែប៉ុន្តែបាទជាអញ្ចែរបៀបថាអឺពេលដែលឧទាហរណ៍យើងហងចាំសបុតអីមួយចឹងភ្នាក់ចុះញ៉ាំម៉ូតូចាស់នៅ EON អីចឹងណាយើងហងចាំសបុតមួយវាមានលក្ខឆក់ពីរត្រូវអត់ប៉ុន្តែពេលខ្លះរបៀបថាចេះពុំទៅតាមសម្រួលឲ្យដល់ពេលមានអីអាកន្លែងខាងមួយទៀតនោះវាលោតទៅឡើងលឿនមុនចឹងណាបត់ញ៉ាដឹងតែរបៀបថាចេះកន្លែងនោះមានបញ្ហាអីមួយហ្មង it's just like a theory type of thing ប៉ុន្តែវា logical ដែរយល់ទេចឹងទៅរបៀបថាចេះពេលខ្លះជាតាមសម្រួលអីចឹងទៅលើមួយពីរអីដូចជាមិនអីត្រូវអត់ប្រើឈុតតែឈុតខ្លះរៀងត្រូវការបន់ចឹងដែរណាវាស្ទះចឹងតែនងឯងនឹកឃើញរឿងហ្នឹងដែរនិយាយហ្នឹងចាំបានថាអឺ you know trust your own instinct វាប៉ះជឿលើ gut feeling ខ្លួនឯងជឿថាខ្លួនឯងនេះអញ្ចឹងទៅវិញឯងសួរថាតើធ្វើម៉េចដើម្បី get out of like that I would say box នៅក្នុងអាប្រអប់ការគិតមួយដែលថាអើយគេទៅអស់ហើយហ្នឹងឯងនៅនេះឡើយហ្នឹងអូយខំអាយុប៉ុណ្ណឹងគេទៅរៀននៅគេបានរៀននៅនេះនៅនោះអស់ហើយឯងមិនទាន់រៀនអស់ផងហ្នឹងហើយអូហើយគេធ្វើការឡើងបាន3-4ឆ្នាំឯងរៀនចាប់ជំនាន់ស្មើគេដែរឯងទៅធ្វើការបាន1ឆ្នាំហើយចុះមកខុសគ្នាតែគេហ៊ានចឹងអញ្ចឹងធ្វើមិនដើម្បីកុំឲ្យគិតអញ្ចឹងអូអាហ្នឹងតតាល់របៀបថាបើរៀនរកក៏ដូចជាបណ្ដោះ mentality ខ្លួនឯងឲ្យរបៀបថាចេះ carefree and កុំ compare ខ្លួនឯងទៅគេចាអាហ្នឹងឡើងចេញពីយើងខ្លួនឯងនឹងយល់ឡើយរបៀបថាធ្វើម៉េចគឺអាហ្នឹងតតែចេញពីយើងខ្លួនឯងហីបើយាបើសិនជាខ្ញុំរបៀបថា try to stay as positive as possible របៀបថា positive ហើយ live in the moment មិនឲ្យថាហួសនៅក្នុងបច្ចុប្បន្នកាលហ្នឹងទៅរបៀបឧទាហរណ៍អាឧទាហរណ៍លើកឧទាហរណ៍ខ្លួនឯងហ្មងការខ្ញុំ high school ណាពេលខ្ញុំរៀនហ្នឹងគឺខ្ញុំអត់រៀនប៉ាកែទេខ្ញុំវាវាថាខ្ញុំខំប្រឹងយ៉ាងណាក៏ខ្ញុំអត់រៀនប៉ាកែដែរហើយខ្ញុំវាថា pressure ទាំងអន់ចិត្តលើខ្លួនឯងថាហេតុអីបានគេធ្វើបានខ្ញុំធ្វើអត់បានហើយពេលខ្លះមានតាម៉ាក់ឬក៏បងប្អូនអីអញ្ចឹង
វាថាអើយមិនមិនខំផឹងរៀនពេលខ្លះខ្ញុំខំខ្ញុំខំខ្លាំងមែនតើប៉ុន្តែខ្ញុំវាត្រាត់រួចណាអារឿងហ្នឹងណាហើយដល់ទៅក៏វាបាក់ហើយដល់ទៅក៏លើថាក៏អន់ចិត្តខ្លួនឯងថាអូដល់ពេលអញ្ចឹងទៅគាត់ចេះតែ pressure ថាដល់ពេលធំឡើងឃើញគេបើអត់ហ៊ានប្រកែកអញ្ចឹងឬក៏អីអញ្ចឹងលើថាអូខេដល់ពេលពេលខ្លះវាអន់ចិត្តខ្លួនឯងនិយាយទៅការនោះគឺអន់ចិត្តខ្លួនឯងខ្លាំងព្រោះគេថាខ្លួនអត់អត់ប្រយោជន៍ដោយសារតែខ្លួនឯងហ៊ានអត់ប្រកែកនិយាយមែនហើយអត់ដឹងថាម៉េចទេវាថាខ្ញុំគិតគឺពិតជា stress ខ្លាំងវាថាបាត់ធត់ញុចនៅក្នុងខួរក្បាលនោះគឺ cannot like think of anything else ចឹងទៅខ្ញុំគិតថាអើយធំឡើងខ្ញុំមិនដឹងថាធ្វើអីគេដើម្បីឲ្យប៉ាម៉ាក់ខ្ញុំគាត់ proud ឬក៏អីចឹងដោយសារតែដូចជារៀនក៏អត់ប្រកែធ្វើអីក៏អត់កើតអីចឹងណាហួយមិត្តភ័ក្ដិគ្នារាប់ឆ្នាំហួយអត់ដឹងនិយាយភ័ក្ដិចង់ហួយតើមិននិយាយមុខនឹងចង់ហ្នឹងឯងរៀង overcome ទៅចេះតែភ្លេចអីចឹងណាស្រាប់អ្នកទាំងអស់គ្នាជឿខ្ញុំហើយគឺយកពួកម៉ាក់ខ្ញុំរាប់ឆ្នាំខ្ញុំមិនដែលដឹងពីវិបត្តិអានចាជាឡាយនឹងសោះនិយាយទៅគឺតើមើលធ្វើតាមណានអីក៏បានដែររៀងអត់ចង់ពោចទេតែគ្រាន់ថាគៀកចង់ពោចអីចឹងណាប៉ុន្តែហ្នឹងឯងខ្ញុំមិនមែនថា encourage កុំឲ្យ like បើសិនជាអត់ប្រកែកុំអត់ខំរៀនទេវាថា come try your best ប៉ុន្តែគ្រាន់ថាកុំ stress out ពេកដោយសារតែខំហើយហើយបានធ្វើហើយនឹងព្រោះអីចង់និយាយថាខ្ញុំ turn out មកតាមពិតអូខេអ្នកខ្លះដូចខ្ញុំអញ្ចឹងខ្ញុំអត់ប្រកែពេលរៀនទេប៉ុន្តែខ្ញុំប្រកែ in real life ដូចថា in real world អីអញ្ចឹងទៅពួកខ្ញុំប្រកែណាអូយហ្នឹងឯងរបៀបថាអូយអ៊ីនអឺខ្ចោតណាស់តែឡើងតាមសក់អីហើយអឺហ្នឹងឯងព្រោះអីដោយសារថាចេះពេលខ្លះតើយើង test ខ្លួនឯង in real world សិនបើយើងដឹងថាយើងប្រកែអីគេតាមពិតចូលចិត្តអីគេឬក៏ធ្វើអីគេបានអញ្ចឹងអឺកុំអា stress អី take time to know yourself TikTok okay take time to know yourself អីអញ្ចឹងទៅហើយអឺ TikTok ណា take time ប៉ុន្តែមិញអឺមិញជិះឆ្លងឯង TikTok អញ្ចឹងក៏ឯងថា TikTok ហ្នឹងអត់តាតើតើទៀតបានតើហ្នឹងហើយអញ្ចឹងកុំអា stress out ថាអូខេខ្លួនឯងនៅក្មេងប៉ុណ្ណឹងអាយុតែ16 17ឆ្នាំកុំអា stress out ថាធំឡើងយើងធ្វើអីគេយើង explore សិនយើងចាប់ផ្ដើមវាថាមើលគេមើលឯងឬក៏អឺយើងធ្វើអីក៏ដោយយើង explore សិនកុំ stress ខ្លួនឯងខ្លាំងពេកព្រោះអី at the end of the day you will find a way out cuz there's always a way if there's a will there's a wayយ៉ាមែនតាគេថាកុំឲ្យដាក់សម្ពាធលើខ្លួនឯងព្រោះតម្រុំរកខ្លួនឯងឃើញម្នាក់ម្នាក់អត់ស្រួលណាតម្រុំរៀបថាសោកសោកដឹងថាខ្លួនឯងចូលចិត្តអីចង់បានអីហ្នឹងហ៊ានដូចរៀបថាពេលខ្លះខ្លួនឯងស្រឡាញ់ពេលខ្លះខ្លួនឯងអត់ហ៊ានចាប់វិទ្យាល័យភ្លាមអត់ដឹងខ្លួនឯងហ៊ានវាចេះអីហ៎អញ្ចឹងអ្នកខ្លះចាប់ឯងវាដល់វាដល់ពេលមួយដែលត្រូវហ៊ានហើយអញ្ចឹងអាភ្លាមភ្លាមនោះអត់ដឹងទៅហ៊ានអីហ៎អញ្ចឹងហ៊ានសិនណាដល់ពេលឲ្យខាត2ឆ្នាំខាត់អីអញ្ចឹងបើតែ it's okay ខាត់ធ្វើមិនមើលអញ្ចឹងហើយបើយើងអត់ដឹងហ៎មិនយើងទៅចង់នឹងណាអញ្ចឹងណា at least ដល់ពេលបន្ទាប់ពីនឹងហើយយើងរកខ្លួនឯងឃើញមែនអត់របៀបថាអ្នកខ្លះចប់អីអញ្ចឹងទៅគិតថាខ្លួនឯងស្រឡាញ់ការគូហុកអញ្ចឹងទៅហ៊ានអាកេតិចអញ្ចឹងពួកអីស្រឡាញ់គូហុកដល់ពេលទៅហ៊ានទៅ no and actually not បែរជាយើងស្រឡាញ់បែបសិល្បៈដែរប៉ុន្តែក្នុងទម្រង់ណាមួយផ្សេងណាយើងរកខ្លួនឯងអត់ទាន់ឃើញយើងអត់ទាន់ស្គាល់ច្បាស់អញ្ចឹងណាអញ្ចឹងវាវាបែបនឹងឯងហើយអា timeline ហ្នឹងក៏វាអាស្រ័យទៅលើ talent យើងទៀតរបៀបថាឧទាហរណ៍អ្នកខ្លះគេមានបុណ្យគេមានអីអញ្ចឹងទៅរបៀបថាគេកាត់មកគេជំនាញស្រាប់ដូចថាជំនាញគូរុកអីចឹងទៅគេកាត់មកគេចេះគូរុកស្រាប់ប៉ុន្តែដល់ពេលយើងកាត់មកយើងអត់ចេះគូរុកប៉ុន្តែយើងចូលចិត្តកាត់គូរុកដែរចឹងទៅនិយាយថាអាហ្នឹងយើងត្រូវ take time រៀនថែមទៀតដែរចឹងដល់ពេលអ្នកចេះគូរុកអាហ្នឹងគេទៅមុនហើយចឹងគេទៅបើសិនជាបើយើងកាត់មកយើងអត់ទាន់ចេះអីផងហ្នឹងចឹងទៅវារៀង take time ប៉ុន្តែ it will be worth it ហើយ yeah អ្នកខ្លះគាត់ថាអញ្ចឹងហើយណៃមកអត់ចេះអត់ចេះក៏អត់ទៅយើងខំហើយឯងដូចរឿងគូរុកឯងវាអត់ស្រួលពេលខ្លះយើងស្រឡាញ់មែនប៉ុន្តែមែនមានន័យថាវាសម្រាប់យើងឯង it doesn't mean that it's for us ពេលខ្លះយើងស្រឡាញ់វាតែវាមិនសម្រាប់យើងand I feel like ចង់ឲ្យហាងចែកតាក់តងទៅនឹងការងារធ្វើប្រចាំថ្ងៃwe like seriously need to find something that we really like passionate and ណងពួកឯងចង់ឲ្យហាងចែកការដែលយើងហ៊ុននៅរាល់ថ្ងៃធ្វើការ very like a big part of everyone life មកចឹងបើមិនជា some people yeah I understand របៀបថាចែក money is one thing របៀបថា okay ធ្វើអានឹងទៅវាបានលុយច្រើនអីចឹង we really one thing របៀបថា yeah I know ប៉ុន្តែបើមិនជាយើង
pick អារបៀប job ឬក៏ like អីដែលធ្វើដែលយើង like really ចូលចិត្តណាអញ្ចឹងវាថាចា in the morning you wake up and then you ready to go to work mm-hmm. instead yeah, of like wake up ហើយចា damn like, I have to go again yeah or what លើចា so បើសិនជា you really like do what ចង់ហើយចាធ្វើអីដែលយើងចូលចិត្តណាចា you living life មក hey you not have a lot of time ចាហើយចាលើគិតថាOh no, like not everyone have that line. I know I stick with the topic, but that's one hand. So I will become a doll, a whole doll, mid 40. I don't have we here, which is young. We are in timeline, but that you're not like logically, we are young, hell young, don't have cook by young, I will young, yeah, you're not young, but we have that during app. I could say glory year, a bit of glory year, and good at first, like.บอกยอดหลัดท้องคลางให้มาเพลงมาจังไม่จังพวกไอ้จ๋าฮะจะเธอไอ้เนี่ยสบายแต่จะ living life ออจ๋าฮะจะ work but also like living instead of like chasing high you don't love the life มาเพลงดอกมาเพลงฉันนั่นแต่ at the same time น้องเพลงนั่นก็ยัง understand that it's never easy สวยเลย I mean like แค่ยังได้ easier said than done นะยังยังวิ่งไอ้ต่างสับต้องมีสวยมาได้ at least you know like that's the thing you shouldthink about consider ពោះມັນប្រកាសថាគ្រប់គ្នាធ្វើបានទេអញ្ចឹងណាវា Yeah you lucky if you can do it Yeah I mean but it doesn't always come as lucky you try ខំផងមិនអត់វាថាបើអត់ខំក៏ដេកចាំវាដែរអារឿងទាំងអស់ហ្នឹងហើយ I think most of us that pitch on គាត់ដឹងហើយឯអ្នកដែលគាត់ watch a lot of business new maybe or into business thing ដូច just like another popularexample មក KFC ទៅតាមគាត់ founder ថាគាត់ត្រូវធ្វើអីឲ្យវា successful ឲ្យត្រូវចិត្តគាត់អា business មួយហ្នឹងតាមគាត់ដាក់ចិត្តលក់អា franchise គាត់ដាក់ចិត្តថាគាត់នឹងលក់អាប្រព័ន្ធហ្នឹងតែឲ្យគេហ្នឹងគាត់អាយុឡើង60ឆ្នាំហើយឡើងចង់នេះហើយយល់អត់វាឡើងមានកម្លាំងដូចយើងរបៀបមនុស្សធម្មតាមនុស្ស60ឆ្នាំអូខេនៅមាំនៅសុខភាពល្អប៉ុន្តែបើយើងគិតទៅគឺបើថាវាចង់រៀងហេឡៃពួកអីគាត់ចាស់ហើយដល់ពេលហ្នឹងគាត់ត្រូវវាអត់ active ខ្លាំងដូចអាយើងពុំពេញកម្លាំងនេះអាយុប៉ុណ្ណឹងណាអញ្ចឹងមានន័យថាវាអត់វាដែរយឺតពេលឃើញអត់គាត់ដល់អាយុប៉ុណ្ណឹងគាត់បានដែរអញ្ចឹង even if he's gone ពេលដែលគាត់ទៅបាត់ he left the like masterpiece ហ្មង like legacy ហ្មងតដល់ណាគេស្គាល់ដែរបែបហ្នឹងអស់របៀបអញ្ចឹងណាបែប KFC ហ្នឹងអញ្ចឹងមានន័យថាអាហ្នឹងសម្រាប់អាយុរបៀបថា example like just a small example បើសិនជាខ្ញុំគាត់ថា patron គាត់ដឹងហើយតើតើមើលហ្នឹងតើបើសិនជាអត់ហ្នឹងអាច read story គាត់បាន just briefly អញ្ចឹងណាខាង KFC ហ្នឹងហើយ there's a lot more successful business owner អ្នកដែល entrepreneur ដែលគាត់ស្ថាបនិកឯដែលគាត់ធ្វើ business អីអញ្ចឹងគាត់ fail ច្រើនដងខ្លាំងណាចាំ but fail means winning failing means yes if we try to achieve shim ដល់វាទៅជាវិជ្ជមានវិញអ្នកខ្លះសន់ប្រោយវាថាអញ្ចឹងអើយធ្វើអត់បាននៅសន់ហ្នឹងប៉ុន្តែខ្ញុំយល់ដូចគ្នាពេលខ្លះវាធ្វើឲ្យវាចេះដល់វាប៉ះពាល់ដល់កតាច្រើនឧទាហរណ៍ថាអ្នកខ្លះគាត់ខំប្រឹងសំលុយនឹងមែនតើគាត់ចង់រាន business មួយហ្នឹងដល់ពេលគាត់យកលុយហ្នឹងមកខំដាក់ effort ចង់ងាប់ទៅលើ business ហ្នឹងដល់ពេលចង់ក្រោយ fail អាហ្នឹងបាក់ទឹកចិត្តទៅណាបាក់សុបហ្មងមនុស្សយើងអើយអស់អាលីងពីខ្លួនហ្មងប៉ុន្តែ it's hard វាពិបាកហ្នឹងប្របាក់មែនអញ្ចឹងបានអានេះ it's considered like fail ហើយសម្រាប់គាត់ទៅ we fail ហើយប៉ុន្តែខ្ញុំគិតថានិយាយភាសានេះហ្មងនៅមានតាហាមនៅមានសង្ឃឹមហ្មងហ្នឹងហើយរបៀបអញ្ចឹងណា maybe it will come as big របៀប yeah ឧទាហរណ៍ថាអូខេយើង fail កន្លែងហ្នឹងអញ្ចឹងទៅដល់ពេលយើងធ្វើម្ដងទៀតយើងអាចមានតម្រុយឯថាអូដល់ពេលបើសិនជាយើងធ្វើអញ្ចឹងទៀតយើងនឹង fail ទៀតហើយអញ្ចឹងទៅយើងអាចដើរពវៀងណាកន្លែងហ្នឹងមួយទៅអញ្ចឹងមានថាយើង win តែ start កន្លែងហ្នឹងមួយyeah actually it's a lot ចាស់ហើយយើងរៀនបានប្រាប់អាប្រាជ័យហ្នឹងនិយាយហ្នឹងមិនមែនអ្នកជោគជ័យទេណាប៉ុន្តែគ្រាន់តែរបៀបថាវាគួរតែអាហ្នឹងវាជាអ្វីដែលអ្នកគ្រប់គ្នាគួរតែដឹងជាទូទៅហ្មងព្រោះ I mean it's society it's reality មែនអត់ yes and also របៀបថាដូចអាហ្នឹង case pay ចាស់ហើយត្រូវអត់របៀបថា case pay ចាស់ហើយបាន success ប៉ុន្តែឥឡូវបើសិនជា case ដូចក្មេងវិញឥឡូវដូច like Kylie ចុះ Kylie she likeI could say born lucky ក៏ថាបាទប៉ុន្តែ no she like make it herself man របៀបថាតាក់ទងទៅនឹងឥឡូវដូច lip kit នឹងចោះ like she really ចាស់ it her passion ណាបើសិនជា you watch the whole story អីទៅប៉ុន្តែវាបូកទៅនឹង like lucky like she born rich អីចឹងទៅ and also like famous អីហើយ she
really like jump in digital she don't have like to pay a lot of night based on like what she said គឺអត់ត្រូវ pay for advertisement ដូច company say because she famous ខ្លួនឯងហើយមានលុយហើយធ្វើចេញមកយល់អត់ប៉ុន្តែ I think like that story will kind of inspire ប៉ុន្តែ also impact ដែរ because វាផែនចែកដូច inspire របៀបថា inspire ក្មេងៗ because she like a very bigperson in the world like who is very famous អញ្ចឹងណាវាថា inspire ក្មេងៗឲ្យចាប់ដើម start business like early យល់ដល់របៀបថាកុំរបៀបថាអូខេ like ចាំអាយុ20ជាអីចឹងចាំ start business but instead like just young a teenager អញ្ចឹងទៅប៉ុន្តែមួយទៀតធ្វើឲ្យក្មេងៗរបៀបថាចាអឺ21ហើយខែលីបៀលានេហើយហើយអង្ការអូ we ain't we not something អញ្ចឹងទៅយល់ដល់បាទជាអញ្ចឹងចឹងទៅ like វា side effect ចឹងnow it's based on story inspire so បើសិនជាយើង take positive part from it I mean it's good but like don't low yourself down compared to those people because like nowy because I believe like thank be recently she not like that ចាហាតាំងពីឈីរបៀបថា become first youngest billionaire អីនឹងមកយ៉ាស like people really competitiveគាត់ថាចែអូខេអាយុ25គឺចាស់ខ្លាំងហើយ like you over now ហើយយល់ឡើយវាថាអាយុ25គឺ yeah actually like you just start បើសិនជា think about it you just like 2 or 3 years old of being adult so yes I think តាមតាមពិត being adult ហ្នឹងចង់និយាយថា there's a saying that គេថា we grow up we get mature not by age but by damage អាហ្នឹងវាចូលជាមួយនឹងអារបៀបថាមនុស្សយើងវាមានការពិតខុសៗគ្នាទៅដែរឧទាហរណ៍ថាក្មេងស្រីម្នាក់អាយុ10ឆ្នាំអាចជាអ្នកដើរតួមើលប្អូនមើលអីប៉ុន្តែក្មេងស្រីម្នាក់ទៀតអាយុ10ឆ្នាំដូចគ្នាប៉ុន្តែលេង iPad ឡើយឯងអញ្ចឹងបានន័យថាតាមពិតអាការដែលយើងដឹងខ្លួនថាយើងមានធរៈអីមាន responsibility អីគេខ្លះហ្នឹងគឺវាមិន by age វាមិនដោយសារតែអាយុយើងតាមពិតអីដែលយើងជួបគ្រោះថ្ងៃហ្នឹងគឺជាអីដែលធ្វើឲ្យយើង mature ដែលធ្វើឲ្យយើង grow up case by case yeah some people like they 30 or 40 but they still stupid like still socially ហ្នឹងចាំបន្តថាហ្នឹងចាំបន្តថាដោយសារតែការពិតរៀងរៀងខ្លួនឯងអ្នកខ្លះ grow up ពុជឧទាហរណ៍នៅជនបទនៅអីចឹងខ្ញុំមានអារម្មណ៍ថាអ្នកជនបទហ្នឹងអូយក៏អ្នកនៅខាងជនបទគាត់រៀង mature ខ្លាំងមែនតើគាត់ដឹងថាអូខេពេលបាយពេលអីគាត់ចេះគិតពេលបាយពេលអីឲ្យក្មេងឲ្យប្អូនឲ្យប៉ាម៉ាក់ឬក៏អីចឹងទៅដល់ពេលខ្ញុំមិនមែនថាក្មេងនៅក្រុងគេ spoil ឬក៏គេអីឯងរសារតែប៉ាម៉ាក់គឺដូចតែយើងអញ្ចឹងយើងក៏ស្រឡាញ់កូនខ្លួនឯងប៉ុន្តែដោយសារតែគាត់ grow up មកគាត់វាមានគ្រប់យ៉ាងពេកមិនពេកទេមានគ្រប់យ៉ាងស្រាប់អីអញ្ចឹងទៅក៏គាត់និយាយថាអូអូខេវាថាវាជា reality របស់គាត់អញ្ចឹងណាអញ្ចឹង yeah វារៀង take time ដើម្បីគាត់ grow up ដើម្បីគាត់លូតលាស់រៀងដឹងក្តីជាងអ្នកនៅជនបទអីអញ្ចឹងទៅ But sometimes it depend on person as well និយាយថាinside person more you lot some people របៀបថាចាទោះបីជា they have everything ក៏ដោយប៉ុន្តែ they like still have ambition to achieve more you lot ប៉ុន្តែអ្នកខ្លះវិញ have nothing ហើយក៏ nothing ទៀតចឹងអានឹង I think like inner of each person more right yes but yeah anyways ទៅមួយទៀតដែលនេះហ្នឹងយើងមាន failing យើងមានអីទាំងអស់យើងឆ្លងកាត់នេះកាត់នោះធម្មតាវាមិនមានជួមយ៉ាងណា it's like a bruise we have to remember មកថាមានរឿងនេះកើតឡើងរឿងនោះកើតឡើង which lead to we have people style ខោវាប្រលិះសរីហ្នឹងថាមិនគួរអញ្ចឹងវាមានទាំងទូទាំងធំអារឿង regret ហ្នឹងហ៎អ្នកខ្លះចេះតែនៅបន្ទោសខ្លួនឯងរហូតអីអញ្ចឹងណាមិនបែរអញ្ចឹងបើអត់ធ្វើអញ្ចឹងប្រហែលជាល្អជាងនឹងអត់ធ្វើអញ្ចឹងណាល្អជាងនឹង of course like everyone ខ្ញុំជឿគ្រប់គ្នាគឺមានអាការៈគិតទាំងអស់ហ្នឹងទាំងខ្ញុំទាំងគេគ្រាន់តែថាតើយើងត្រូវ set boundary ឲ្យខ្លួនឯងមិនថាបណ្ណាបានហើយដោយមិត្តភក្តិយើងម្នាក់នោះស៊ីណាកៅគាត់តែធ្វើការអីអញ្ចឹងគាត់អត់សប្បាយចិត្តទេថ្ងៃហ្នឹងអញ្ចឹងថ្ងៃហ្នឹងសែតែ2ម៉ោងបានហើយត្រូវធ្វើការអញ្ចឹង2ម៉ោងនោះគឺគាត់សន់ទៅនឹងហ្មងបន្ទាប់ពីដល់ពឹង2ម៉ោងចាប់ដើមធ្វើការពួកអីទំនួលខុសត្រូវវាសំខាន់បើសិនជាយើងនៅ sit នៅនឹងណា you cannot move forward with life បើគិតមើលមកឧទាហរណ៍ណាអញ្ចឹង
យើងអាចត្រូវហត់ទៅចាប់លុយមួយទៀតបើតែលុយហ្នឹងកំពុងតែចាំយើងបើយើងអត់ទៅទេយើងនៅសល់នៅហ្នឹងយើងយឺតពេលហើយយើង waste another thing វាធ្វើឲ្យវា double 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 regret ហីស្ដាយក្រោយលើដាក់ហ្មងចឹងហ្នឹងហើយ yeah PM ប្រៀនខ្លួនដោះខ្លួនឯងហ្មងហ្នឹងចង់ឲ្យហាត់ទំរន់ខ្លួនឯងហ្មងថាធ្វើម៉េចកុំឲ្យបញ្ហាមកជន់យើងយើងជន់បញ្ហាវិញណាឲ្យវាកាត់កាត់ឲ្យវាកាត់ហើយហ្នឹងក៏ធ្វើម៉េចទៀតមិនអត់បកក្រោយវាកាត់ហើយចឹង I think actually វាល្អដូចចាស់ហាត់ពេលខ្លះ no choice វាក៏ដែរពេលយើងធ្វើការធ្វើអីចឹងទៅយើង learn from the environment ហ่าចែកទំនួលខុសត្រូវគឺខ្ពស់យើងអត់អាចទុកវាចោលដោយសារតែរឿងអីមួយដែលវាកាត់ឡើងហើយយើងបន្តខ្លួនឯងឯងចឹងយើងត្រូវ move on ធ្វើម៉េចទៅរៀន move on ថាអញ្ចឹងហឺមិនកាត់ហើយឯងយើងអត់អាចទៅបកក្រោយដោះស្រាយវាបានទេអញ្ចឹងអ្វីដែលដោះស្រាយបានគឺបច្ចុប្បន្នដែលយើងត្រូវ deal មួយវានឹងមិនអារម្មណ៍យើងត្រូវធ្វើមិនជាមួយហើយយើងត្រូវមើលទៅមុខថាតើមានអីគេទេពងចាំយើងបើអត់មានអីចាំទេរត់ទៅរកអីផ្សេងដើម្បីមកលួងខ្ញុំ compensate ពួកអីខ្ញុំនិយាយ case ខ្ញុំមួយអានេះ just simple case ទេខ្ញុំ run event ឲ្យគេឲ្យខ្លាចខ្ញុំធំមែនតើខ្លាចនឹងសំខាន់មែនតើឲ្យ there was a mistake ខ្ញុំ keep blaming ខ្លួនឯងថាអញ្ចឹងមកពីខ្ញុំនឹងធ្វើអត់បានល្អក៏ប៉ិតខ្ញុំ come prepare មែនតើក៏ប៉ិតកំហុសនឹងពេលខ្លះវាអត់មែនមកពីយើងទាំងស្រុងទេវាមកពី I mean I'm not blaming anyone តែឧទាហរណ៍ថា we take part នឹង mean organizer we conflict ឯធម្មតា run event វាអត់ smooth ទេមែនអត់អញ្ចឹង event ហ្នឹងគឺ client ធំពេលហ្នឹងគឺ I fail myself លោកថាអញ្ចឹងមិនក៏ខ្ញុំធ្វើអត់ល្អអញ្ចឹងហើយសិតតាlike I mean សត្វ ambassador ធំធំហើយយើងមិនត្រូវ impress គេដល់ពេលយើងបន្តខ្លួនឯងចាច់មិនក៏ខ្ញុំធ្វើអត់ល្អអាហ្នឹងអាកាសខ្ញុំតែមួយមិនក៏ខ្ញុំធ្វើអត់ល្អអញ្ចឹងខ្ញុំខឹងដល់ពេលហើយខ្ញុំត្រូវមាន event មួយទៀតខ្ញុំគិតថាបើសិនខ្ញុំមិនបានធ្វើអាហ្នឹងសុខចិត្តខ្ញុំនឹងធ្វើអា event មួយទៀតខ្ញុំប្រាប់ដល់ខ្លួនឯងដល់ពេល next event បន្ទាប់ពីអ្វីដែលកាក់ឡើងហើយហ្នឹងណាហើយ fan ហ្នឹងគឺអត់មានអីនេះគ្រាន់តែយើងអត់អាចធ្វើឲ្យ audience យើងសុខចិត្តបានពេលដែលយើង host event ហ្នឹងអញ្ចឹងខ្ញុំគិតថា event ក្រោយដែលខ្ញុំកាន់ខ្ញុំនឹងត្រូវdouble ធ្វើម៉េច compensate អារម្មណ៍ហ្នឹងមកវិញដល់ពេលអាក្រោយហ្នឹងណាខ្ញុំដឹងថាពេលដែលអាកម្មវិធីកម្មមុនឲ្យខ្ញុំធ្វើអត់ល្អហ្នឹងដោយសារអីគឺខ្ញុំព្យាយាមប្រយ័ត្នមែនតើគិតពីអាហ្នឹងថាតើឧទាហរណ៍ថាខ្ញុំអត់បាន communicate មួយគេមុនរឿងហ្នឹងអញ្ចឹងលើក្រោយខ្ញុំប្រយ័ត្នថាខ្ញុំត្រូវធ្វើអីហើយខ្ញុំសមមុនអីមុនអញ្ចឹងប៉ុន្តែដល់ពេលខ្ញុំទៅអាកម្មវិធីបន្ទាប់ដែលខ្ញុំត្រូវកាន់ថ្មីដែលខ្ញុំត្រូវនេះហ្នឹងគឺ prepare ខ្លាំងមែនតើខ្លាំងជាងមុនទៀតដល់ពេលដល់ថ្ងៃគឺធ្វើបានល្អវាថាសឹងថាគុណនឹង3គុណនឹង4ដែលយើងរំពឹងណា and then មកអរគុណខ្ញុំពិតជាproud ហើយអ្វីដែលសំខាន់គឺកម្មវិធីហ្នឹងមាន participant ហើយ VIP guest ហ្នឹងគឺធំជាងមុនអញ្ចឹងវា compensate អារម្មណ៍យើងអញ្ចឹងវាធ្វើឲ្យខ្ញុំហ្នឹងគិតថា like ខ្ញុំមិនចាំបាច់ត្រូវ smooth រហូតផងព្រោះធ្វើមិនអាហ្នឹងពេលខ្លះ human yes ពេលខ្លះយើងមិនអត់បានខំណាយើងខំហើយ I have like one mindset មួយប៉ុន្តែអាហ្នឹងខ្ញុំមានអារម្មណ៍ថាធ្វើឲ្យខ្ញុំខូចខ្លួនចា because like for me I very free spirit more I never blame myself I feel like everything is okay like I know that's good for example របៀបថា I have likeSomething big important to do ចឹងណា when I like start doing អាហ្នឹងគឺខូចខ្លួនមកហាក់ចាចុះបើធ្វើខុសមានអីកាត់ឡើងឥឡូវបើសិនជាខុសមានអីកាត់ឡើង they gonna kill me they gonna murder me like no ត្រូវអត់ខុសទៅយល់អត់ចុះហាក់ប៉ុន្តែ like អាបែបហ្នឹងវាដូចជា carefree ពេកត្រូវអត់ like ប៉ុន្តែចុះនិយាយថាខុសទៅប៉ុន្តែ at least you do your best ណា yes I do my best ប៉ុន្តែរបៀបថាដូច like ពេកខ្លះប៉ុន្តែពេកខ្លះ likeI'm just lazy. Like, so I have that. So what I feel like, what? Mean, I can't learn. You're not. Yes. If I lost that one, like, what? I don't care. Like, I got, like,ហ្នឹងហើយមកពីយើងអាងដែរអាហ្នឹងមកពីយើងអាងហើយយើងដឹងដែរថាយើង capable other things too យើង already know មិនអត់យើងដឹងហើយថាចេះមិនយើង feel like យើង wasted យើងអត់ប្រយោជន៍ណាមិនយើង useless ណាវាខែយើងគ្រាន់តែអត់ចង់អាហ្នឹងវាកាត់ពីកាក់ខ្ជិលណាប៉ុន្តែការប៉ັດជាក់ស្ដែងហ្មងយើងមិនមែនអត់ធ្វើបានណាគ្រាន់តែយើងខ្ជិលអាហ្នឹងវាកាត់ពីខ្លួនឯងឃើញអត់ចាំមិនថាអាហ្នឹងបើ I mean if just think គាត់ថា we okay okay fair ក៏ fair តែអាហ្នឹងអត់តែយើងអត់អីខ្លួនឯងអត់តែយើងនៅ have like hope to go move on move forward with anything and then it's totally fine we are mean ប៉ះពាល់ណាគេបងជីវិតគេ like for me I don't feel bad if like I don't try my best ល្បីថាចាដូចឧទាហរណ៍តែរឿងហ្នឹងbecause like I don't expect anything from the result ចង់ហាក់ចាអត់ធ្វើអីមួយចង់អត់ expect result good if like I don't perform well you're a lot របៀបចឹងដូច like បើសិនជា
and I don't know like I feel like but I quite ចាចាហៀង lucky ដែរ in doing everything ព្រោះអីធ្វើតែតិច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 ប៉ុន្តែវាចង់ដែរយល់ឡើងបើអារឿង lucky ហ្នឹងហៀង out of topic តិច do you believe really believe in lucky or you are blessed I believe in like lucky ចាចាហ្នឹងចា I feel but for me វិញហ្នឹងលក្ខហ្នឹង I believe ខ្លាំងហ្មងយល់ឡើងរបៀបហ្នឹងចា for me I don'tចាំហើយតែពេលខ្លះហឿង I don't really do much យល់ឡាត់ប៉ុន្តែyeah I don't know ប៉ុន្តែមនុស្សខ្លះគឺធ្វើខ្លាំងហ្មង but they don't even get what yeah ហ្នឹងវាអញ្ចឹងដែរតាមែនតាមានមែនណាឃើញចាក់ស្ដាយដែរព្រោះអាហ្នឹងវាគួរជឿវារៀង logic មែនព្រោះវាយើងឃើញនៅក្នុង reality នៅក្នុងរឿងទិដ្ឋភាពចាក់ស្ដាយហ្មងពួកអីវាស្ដាប់ទៅវាដូចរបៀបថាអញ្ចឹងមិនបានទៅជឿលើសំណាងជឿលើអីអញ្ចឹងពេលខ្លះសំណាងហ្នឹងវាបង្ហាញឲ្យឃើញហ្មងមនុស្សហ្នឹងខំដូចគ្នាដែរដល់ពេលចុងក្រោយទៅបានអ្នកធ្វើធម្មតាសាមញ្ញៗអ្នកធ្វើចង់ងប់វាអត់វិញណារបៀបអញ្ចឹងណាអញ្ចឹងវាស្មើគ្នាវាដើរទៅគ្នាវាយីងយ៉ាងអាហ្នឹងយីងយ៉ាងឯសខ្មៅវាល្អក្រក់អីអាហ្នឹងល្អក្រក់ផ្សេងអីយីងយ៉ាងល្អក្រក់អីយេទៅក៏ចង់ទៅក៏លួចដាក់ចូលតិចទៅចង់មែនអញ្ចឹងយេឯងលីងហ្នឹងគឺនៅពេលដែលយើងដឹងថាយើងមែនតែ mistake យើងអត់សុខចិត្តនឹងរឿងហ្នឹងណាយើងកុំព្យាយាមកប់វាចោលព្យាយាមរកវិធីដោះស្រាយវាធ្វើមិនឲ្យ get over អារម្មណ៍ហ្នឹងណាព្រោះបើសិនជាយើងអត់វាថាយើង move on វា move on ទៅមុខហើយប៉ុន្តែអារឿងហ្នឹងវានៅដក់នៅក្នុងចិត្តហ្នឹងអ่ะអញ្ចឹងយើងត្រូវធ្វើមិនដើម្បីឲ្យអាហ្នឹងវារសាយអស់ពីក្នុងចិត្តហ្មងពួក but it's like ចាក់ហ្នឹងចាក់ចំណាយពេលខ្លាំងដើម្បីវាអា mental ហ្នឹង strong ខ្លាំងណាមនុស្សមកវិញគឺប្រហែលអានណាអត់ស្រួលទេអញ្ចឹងបើសិនជាត្រូវការអ្នកដែល support mental អីក៏អាចតើតើមកតាមទូរស័ព្ទទូរស័ព្ទចាក់ដល់ទូរស័ព្ទមួយណាអូខេអូខេដាក់ដល់លើអេក្រង់ទៅ producer ដាក់ producer នេះ producer នឹងស្រាប់អូខេ so anyway yeah we let's like talk about regretting ស្ដាយក្រោយក៏ស្ដាយចោះព្រោះណាគេក៏ស្ដាយក្រោយដែរខ្ញុំស្ដាយច្រើនរឿងហ่ะប៉ុន្តែខ្ញុំអត់នៅបន្ទោសខ្លួនឯងមកកន្លែងនោះហ្នឹងទេពួកខ្ញុំគិតថា at least there's some good in that thingsome good and the bad way ឧទាហរណ៍ថាយើងមានបញ្ហាឈ្លោះគ្នាមួយម្នាក់ហ្នឹងអញ្ចឹងណាមិនមែនខុសតែយើងណាគេក៏ខុសដែរហើយយើងក៏បានទៅ the part យើងព្យាយាមដោះស្រាយដែរតែអត់ទៅមុខអាហ្នឹងក៏ធ្វើម៉េចវាចាប់បាត់អីអញ្ចឹងណា still ខ្លួនឯងព្យាយាមប្រឹងខ្លួនឯងធ្វើម៉េចឲ្យខ្លួនឯងហ្នឹងមានចំហអីអញ្ចឹងណាអាហ្នឹងគឺជាភាព like no regretting ហើយ make sure ថាមួយទៀតយើងជាមនុស្សម្នាក់ម្នាក់អាចដែល grow មកនៅក្នុង different environment different places កន្លែងខុសៗគ្នាបរិបទខុសៗគ្នាតាពីដំបូងឡើយពីដើមទៅយើងនិយាយថាអញ្ចឹងហៅខ្លួនឯងឲ្យឃើញដឹងថាខ្លួនឯងចង់បានអី it takes years right take year take man អ្នកខ្លះកាត់មកគេដឹងហ្មងថាគេឆ្លងអីគេអញ្ចឹងទៅសម្រាប់ខ្ញុំខ្លួនឯងក៏អត់ដឹងថាពីដំបូងឡើយខ្ញុំមកប៉ុន្តែas time goes by ពេលដែលយើងដើរទៅមុខរហូតទៅបានយើងដឹងថាអូខេ actually ខ្ញុំ passionate ទៅលើអានេះខ្ញុំប្រកែទៅលើអានេះអញ្ចឹងខ្ញុំចាប់ទៅខាងណាអញ្ចឹងណាអញ្ចឹងដូចរឿងរៀនក៏អញ្ចឹងដែរអ្នកខ្លះក៏គាត់ស៊ូគាត់បខំហ្នឹងរៀនចប់ bachelor រៀនចប់ថ្នាក់បញ្ញាឯងមិនក៏មិនបន្តទៅ master ទៅបន្តបានអត់ប្រហែលឯងគ្រាន់តែរៀនចប់ហើយបងលុយរៀនតឬក៏ព្យាយាមប្រសេឬក៏ឲ្យណាគេរៀបចំឲ្យរៀនបានប៉ុន្តែស៊ូដល់ខ្លួនឯងចង់ដឹងចង់នេះហៀរនឹងអត់ដឹងថាខ្លួនឯងហៀរនឹងតែដើម្បីអីនៅរបៀបចឹងណា Master វា take តែមួយឆ្នាំពីរឆ្នាំវាអត់យូរទេប៉ុន្តែយើងហៀរចាំ Bachelor នឹងហើយតែវាអាច link ទៅជាមួយនឹងអញ្ចឹងវា take time ធុំរឿងមួយមួយគឺត្រូវការការគិតច្រើនណាយល់អត់និយាយពីសរសើរទី reality របស់ខ្មែរយើងមួយមកគេថាពេលខ្លះវាមិនដែលសារតែខ្លួនឯងដែលសារតែអ្នកនៅជុំវិញខ្លួនឧទាហរណ៍ថាក្រុមគ្រួសារយើងក្រុមគ្រួសារប៉ាម៉ាក់យើងអីចឹងគាត់អូខេគាត់ force ឲ្យយើងគាត់ជំរុញឲ្យយើងមិនមែនជំរុញអា force ហ្នឹងវាថាហ្នឹងឯងបខំឲ្យយើងរៀបការឬក៏មានគ្រួសារមានអីតាន់នៅក្មេងតាន់អាយុ8 9 10អីចឹងទៅកុំឲ្យយូរពេកអីចឹងទៅអាហ្នឹងវាអាហ្នឹងពេលខ្លះយើងប្រកែកអត់បានណាដោយសារតែគ្រួសារយើងដាក់កំហិតមកយើងអញ្ចឹងអ្នកខ្លះមានជំរឿមហ្នឹងហើយអត់មានជំរឿមែនអញ្ចឹងទៅអាហ្នឹងក៏វាពិបាកដែរប៉ុន្តែបើ for me វិញ I feel ថាអញ្ចឹង I understand like you ស្លាញ់គ្រួសារ and ពេលខ្លះធ្វើដើម្បីបំពេញបំណងគ្រួសារអត់ I'm not like promote tobut tang to work with that I'm not doing that ប៉ុន្តែគ្រាន់តែអញ្ចឹង imagine របៀបថាជីវិតមនុស្សយើងឥឡូវឧទាហរណ៍ចោះ
ថា100ឆ្នាំចោះយល់អត់ maximum 100ឆ្នាំចោះចង់ឲ្យចេះ why don't you live fully with that 100 year that you want the life you want យល់អត់របៀបថាចេះដឹកឥឡូវដឹកខ្លួនឯងក្នុងកំឡុងពេលអាយុ20 30ហ្នឹងណាឡើយឲ្យសែតចឹង20 30ហ្នឹងគឺជា glory year ហើយរបៀបថា energy ក៏មាន health ក៏មាន maybe likefinancially ក៏មានដែរត្រូវអត់ដែរចង់ធ្វើអីគឺធ្វើខ្លួនឯងអញ្ចឹងទៅ but instead why you stop your dream and then to ធ្វើតាម I'm not telling you to have your with your family yeah, you're yeah. ប៉ុន្តែធ្វើអីដែលខ្លួនឯងចង់ធ្វើរបៀបថាចែកអ្នកខ្លះកំពុងតែចង់ធ្វើអីជាច្រើន like ដើរលេងស្គាល់ពិភពលោក like ធ្វើរឿងនេះធ្វើរឿងនោះអីអញ្ចឹងទៅ but instead your family tell you to get married and then you have like baby and you fully focus on baby like babyvery big responsibility ចឹងទៅ so it's just like you ប្អាក់មក10 20ឆ្នាំមកដល់ទៅធ្វើរឿងហ្នឹង and then របៀបថាចែកពេលតែយើងអាយុ40 50អីហ្នឹងវារឿងផ្សេងហើយពួកអីនឹងនិយាយចឹងចាស់ឡើង maybe ឡើងស្អាតហូចកាលពេល20 30ឆ្នាំដែលលយលយដល់លេងអីចឹងទៅសោះរូបស្អាតស្អាតលយលយអីចឹងណា yeah something like that ចឹង just do you ហ្មងនិយាយទៅកុំខ្វល់ពាក្យគេយល់ឡានរបៀបថា live your life ហ្មងហើយយល់ឡាចង់ធ្វើអីគឺធ្វើបើ from me វិញអេស្ដាប់ពីតាយោយោរបៀបថាអញ្ចឹងជីវិតរបស់យើងអញ្ចឹងយើងអ្នកកាច់កោតប៉ុន្តែអ្នកខ្លះគឺគេអត់មាន choice អត់មានអត់មានហ្មងឡើយអញ្ចឹងឡើយតោះយើងក្នុងស្បែកជើងគេដូចយើងផ្សេងយើងអញ្ចឹងប៉ុន្តែ yeah you should like decide on your life yeah វាថា know វាថា fighting ទៅវាថាខំប្រឹងទៅព្រោះអីជីវិតយើងគឺយើងមានតែមួយហ្នឹងឯង you only live one so like បើសិនជាអត់មានផ្លូវចាញ់ទេយើងខំប្រឹងហៅផ្លូវខ្លះទៅប៉ុន្តែបើថាវាអត់ការហើយក៏មិននឹងទៅអូយហើយនិយាយពិបាកណាខ្ញុំតាមចិត្តមួយទៀតខ្ញុំនិយាយមែនខ្ញុំឆ្ងល់មែនហើយមកខ្លួនយើងអត់បានធ្វើដូចគេក៏មកទៅគេធ្វើអីឧទាហរណ៍យើងអឺពួកខ្ញុំថាពួកខ្ញុំក្មេងថានៅអត់ទៅវាសៀយ៉ាងយើងនៅក្មេងឡើយយេសូពួកខ្ញុំដើរលេងប៉ុន្តែពួកខ្ញុំធ្វើការច្រើនដែរដូចគ្នាធ្វើការច្រើនហ្មងម្នាក់ម្នាក់មិនមួយមិនក៏ពីរដែរម្នាក់អោះដល់ពេលពួកខ្ញុំដើរលេងអញ្ចឹងទៅគេចេះតាហួយដើរលេងហ្នឹងអញ្ចឹង question របៀបថាដើរលេងតានេះនៅក្មេងអូណៃនៅក្មេងអត់ព្រមធ្វើអីគេអឺ I'm sorry to say that ខ្ញុំសុំទោសហ្មងប៉ុន្តែបានដើរលេងដូចខ្ញុំប្រហែលភាគរយហើយធ្វើការល្អជាងខ្ញុំនៅតែអត់បានដើរលេងហ្នឹងរបៀបអញ្ចឹងណាយើងនិយាយចេះហ្មងមែនខ្ញុំ blame everyone ខ្ញុំអត់ថាគ្រប់គ្នាប៉ុន្តែអ្នកដែលថាឲ្យខ្ញុំហ្នឹង some people របៀបថាការងារដែលគាត់កំពុងធ្វើរាល់ថ្ងៃហ្នឹង better than what I'm doing or notអត់ដាអត់បានដាលេងហើយខំមើលធ្វើការប៉ុណ្ណឹងហើយតែល្អជាងខ្ញុំនៅ while me balancing like what I have បើថាយើងមានអាហ្នឹងយើងធ្វើការចឹងហើយយើងសប្បាយមែនអត់យើងមានសារទៅដូចយើងនិយាយចឹងពូម៉ាក់ខ្ញុំអញ្ចឹងហើយធ្វើការខុសគ្នាអញ្ចឹងអត់ខ្វល់ទេប៉ុន្តែដល់ពេលកុំតាមចិត្តមួយគេផ្ដោតតែលើខ្លួនឯងចឹងទៅចាំបានថាយើងកុំទៅប្រៀបធៀបភ័យរហខ្លួនឯងខំបរោយខំខ្លាំងខំខ្លាំងបរោយនិយាយមែនតើអត់ត្រូវអាហ្នឹងកុំទៅមានកំណត់អាកែកំពុងតែសុបាយចិត្តកុំតែមានកំណត់ទៅលើជីវិតគេសុបាយបើថាគេមើលទៅវាយ៉ាប់ខ្លាំងពេកអាហ្នឹងចង់ទៅជួយគេជួយតាមវិធីត្រូវទៅកុំមករបៀបថាអូនឯងតដាងាប់ឯអូនមានអារម្មណ៍ងាប់អីខ្ញុំអត់តន់ផងខ្ញុំកំពុងរស់នៅឯវែងឆ្ងាយនេះតំបាន 20% សោះវាខំខ្លាំងវាអត់ចប់វាអត់ចប់អត់ចប់តែខំអ្នកចាច់អញ្ចឹងសើអ្នករបៀបថាហីចំណែនឯងចេះលើសអត់បានវាថា stand ដូចគេឬក៏ចំណែនចំណែនក៏ខ្ញុំមិនដឹងដែរមិនណាក៏មកនេះជាមួយខ្ញុំព្រោះឯងចង់និយាយថាដល់ពេលគេឃើញយើងតដាល់អញ្ចឹងទៅដូចគេទៅផ្នែកដូចវាថាគេអត់បាននៅក្នុងដែរអញ្ចឹងទៅគេធ្វើអីផងហ្នឹងអឺហ្នឹងខ្លាំងខ្លាំងអត់តែពេលល្មមដែរហីព្រោះអញ្ចឹងហ្នឹងហីប្រាប់ឯងទៅបាល់ព្រោះអមានតែគេដាក់ហ៊ានថាឲ្យឯងផងអមានថាបណ្ដាញ៉ៃនេះគេហៅថាញ៉ៃមួយគម្រាម10ហ៎របៀបថាអញ្ចេះមែនព្រោះគួរតាគិតតិចទៅយាមុនហាមាត់ហ្នឹងយល់អត់ហាខោខ្ញុំតែហាមិនស្រួលតែខ្ញុំហាវិញខ្ញុំស៊ីទាំងអស់ហ្នឹងខំដាច់ហ្មងអីយ៉ាណាចឹងឯងហ្នឹងអីចឹងyou
Okay, like even chai hay chai đôi ở dây về hướng just on time mình chẳng hạn nha. Vì may ở phép cái tha okay, everything go with the flow chẳng tới ba chiến chẳng thở gọi được tha cùng compare with other people bản tác sự nghiệp. I think like bởi dân chỉ opportunity tỏa luôn mình chẳng hạn nha. Like I think everything have deadline you lot. Ba chiến được biết hay chai. Tu ba chiến go with the flow like it's okay, you never too late bản tác chưa mong like hướng khác cứ nguyên đại lang bảo ăn ai chăm bài open liền là hôn lên lần dạ nên ngày về khác cùng go with the flow chẳng phải ưu tiên hoa thai dương ai set goal tha ở chăm khỏi dương lúc áp thủy kê chăm khỏi mũi tiệt dương lúc áp thủy kê chứ mai tha dương cua tạm biệt timeline khu này lại lại ở dạ dạ bây giờ chỉ in term of like love quên nhé bọn đôi đã khác chăm cơ thành trẻ okay like one party and another party like the partner nữa nhé. It's okay, we love each other, like there's no deadline or something. But that person to one person, né? Like purposely want something to happen. Yes, or là biệt tha asking for something and chẳng tự. Instead of you say, oh, chẳng tích tiết ơi, oh, chẳng tích tiết, chẳng tích tiết. I think most people have deadline. Biệt tha chạy, oh, cái lãnh của anh kia đừng chăm, kia đừng ấy. Khi mình lại cái chăm, khi mình lại cái cho chất cá rong chăm, mình vô lọt. Ba chiến trận là biệt không mẹ mà đông mẹn mà anh không ở lối chỉ là không mà đông hả? Không ừ. Không ta không á? Ừ, biệt tha chạy, khi mình lại cái cho chất rong chăm, mình hay chẳng tới. If you like keep delay go with the flow and chẳng á, I think yeah, I believe mong that line. Everyone have that line mong. But I mean I delay với mình bị phải đây à mới cái bông tạc cái bông in process. Anh hát ai yêu dân process ấy chẳng á. But like you at least have like yeah, right. Nâng bản thân nâng á, này. Nâng bản thân nâng á. Chạm nâng, bản nâng, chạm khỏi chạm bản nâng á, chạm khỏi bản nâng chạm bản nâng á, chạm khỏi đây kia. Thế thay dương set timeline á, cùng này bản thân cùng focus the other people's timeline, like external timeline. Yeah. Bản thân like we can compare number for inspiration. Sometimes I think yeah tốc việc phụ kháng bệnh chẳng bởi sân chỉ thua ấy còn rùm bực còn rùm bừng tốc phụ kháng bệnh của ấy bởi sân chỉ vì reality ca bật vì mình chẳng vì mình đôi ca rùm bực tốc dưới vì ai nâng thử ở dương vì sometimes for me I just like to go hard or go home. Go hard or go home. Go hard or go home. Go big or go home. Go hard or go home. Okay, whatever, big or hard, it's still I mean like with the egg and egg, go hard and go home. Okay. Yeah, that's good. Ta nghĩ tha việc đại dịch phê trong ca thơ ai mua cứ đại dịch phê mình tha fail ngựa mà bánh mèo sẽ khỏi mấy cỏ họ bị thi đa sẻ với tớ và tha đa bàn tế move on khi em hỏi hưởng ấy mà ba ba đảm bảo sự bài chất không bình xét với tớ nhóm thơ tàn chăng hùa hưởng bị cạn hai bị khác xưa là cạn đa xưa là cạn được việc tha oh should like damn why it's so bad vì em chăng mong yeah, I biết hai chị a bad can cry too vì yeah. Biết hai chị hai chị mẹ ta thử I cry a lot but I don't cry I'm joking not crier I don't cry you never or like I barely cry okay. I mean it's good for you but I mean it's okay to cry yeah that's though. Why I feel like a bad can cry too okay so never have doubt on yourself mm-hmm. If you yeah, have that, and the thing that you mentioned today, it's very good. Like about seeing that guy, you just gotta be handsome. But thông thông ai, chân tới cùng là việc tha chụp nải pe về lý không ca set là việc tha. Okay, chào. Yeah, mẹ bị lại chào một ngày ó, pin ngay chứ không ca set chân tới được không? Đang hát thở tới tia ra của pe về lý ăn trăm nhớ nghe này. Lưỡi hạt chè đôi bả chất anh chân ấy. Pi máu nó cứ chào mỏng cứ không cứ bả chất cứ anh chào bàn tay. After that là việc tha màu rố cứ thở ca tới to tia đây. Ô tao ho này. Dương thử thưa cá nó không mau năng mòn nó something happen with unexpectedly right with ô tao ho ra cái bông ta hiệp thoát nó ngả bông hiệp thoát cái lá mau muốn chua khi mùi dạng dài ta rõ vì ăn lòi chân ta cả năng and then you have to take responsibility đảm bay ấy đảm bay make sure that a thing that wait for you nó cứ dương chim deliver với bắt phơi với lõ đảm bay cũng ai với sai khỏi á chắc là đang với impact với bắt phơi tao đang apple với lại bài dương nữa nghe của ấy với tăng mộng trẻ với bật đạn kia mòn hai bây giờ nơi ảnh chấn với khát à vẫn đang mà đây như là khát à mà ngọ apple dương cũng ta
ប៉អវាហ្នឹងណាចាំអាណាកុំហើយ fail ក៏ fail ទៅងើបមកវិញមកស្ដាយក្រោយក៏ស្ដាយទៅតែរហូតអីប៉ះប៉ល់ចិត្តខ្លួនឯងឲ្យសុខចិត្តវិញទៅហៅផ្លូវដែលសុខចិត្តវិញទៅហើយបើសិនជាឥឡូវធ្វើមិនបានពេលក្រោយធ្វើបានបើសិនពេលក្រោយធ្វើមិនបានទៀតហៅអីផ្លាស់ប្ដូរវាទៅគិតថាធ្វើអីគេដែលអាចធ្វើម៉េចឲ្យយើង better អាយុប៉ុណ្ណាក៏ប៉ុណ្ណឹងទៅធ្វើម៉េចបើពេលវេលាវាដើរទៅបាត់អីវាកាត់ឡើងហើយមែនអត់យើងព្យាយាម relax គិតអីដែលស្រួលស្រួលចឹងខ្លះទៅពេលខ្លះគេថា oh take life easy មែនមែន take easy ពេលខ្លះដល់ពេលវា you been so hard on yourself វាទៅជាចាក់ហាត់ធូរហាត់ yourself គឺបាក់ហត់កខ្លួនឯងដែរចឹងកន្លែងណាគិតស្រួលបានក៏ស្រួលទៅហើយកុំមើលតា good like we talk compare ខ្លួនឯងទៅ good self people with អ្នកនេះ successful នេះចាំបើទៅមើលអ្នកដែរអាយុច្រើនហើយគេអត់ទាន់មានអីវិញយើងមើលខ្លួនឯងវិញទៅថាអូខ្ញុំអាយុ25ឆ្នាំខ្ញុំមានការងារធ្វើឡើង2-3ហើយអ្នកផ្សេងគាត់អាយុប៉ុណ្នេះក៏អត់ទាន់នេះដែរអញ្ចឹងខ្ញុំគិតថាខ្ញុំធ្វើបានល្អហើយយើងគិតអញ្ចឹងយើង give អាហ្នឹងជា motivation you to compare in between yes and that's what I meant we have កុំឲ្យទៅមើលតែល្អយើងគិតតែអញ្ចឹងដែរដើម្បីឲ្យខ្លួនឯងនៅទឹកចិត្ត that's what I meant មិនបាយយើងត្រូវទៅភាពខ្លួនឯងអ្នកដែលគេ success ហើយអញ្ចឹងយើងត្រូវយកអាផ្សេងហ្នឹងដើម្បីគិតថាអញ្ចឹងឥឡូវហ្នឹងយើង doing good ហើយប៉ុន្តែ keep doing ទៀតណាមិនមែនប៉ុណ្្នឹងហើយនៅគិតថាប៉ុណ្្នឹងបានអីណា keep ចាស់ stay hungryhustling when projecting មួយឯងបានដល់ហ្នឹងឯងអត់ឈប់ត្រឹមហ្នឹងឯងទៅទៀតនិយាយមែនអត់ឈប់ពេលព្រោះអី I think if it happen once already it will happen again តកាត់មួយកាត់ទៀតឯងមិនខំវាអត់កាត់ទេអញ្ចឹងតខំតែបានកាត់ទៅ I think that's it but again that's it I don't like that ថ្មីយោថ្មីយោថ្មីបាញ់អូយបាញ់ស្នាយទៀតអត់ទេអញ្ចឹងអរគុណអញ្ចឹងអរគុណតារាអាយស្វ័យមែនតើហើយ to be honest ខ្ញុំស្រឡាញ់ collection ពួកគាត់មែនតើខ្ញុំពាក់នេះគឺអត់មែនអត់ទេនិយាយមែនស្អាតមែនមែនដោយសារ sponsor ណាប៉ុន្តែឃើញស្អាតមែនហើយខ្ញុំឃើញ collection គាត់ថ្មីថ្មីច្រើនមែនតើខ្ញុំទៅ Aeon ថ្ងៃមុនណាគឺថ្មី mode របស់ហ្នឹងចេះ variety of choice មែនមានតែមួយរបៀប girly ឬក៏អីប៉ុន្តែវា fit likeany type of style that ជាយើងណាដល់ពេលអញ្ចឹងទៅ you can check it out ហើយយើងមាន promotion សម្រាប់កាបអូនខ្ញុំបិណ្ឌនៅក្នុង promotion ហ្នឹងគេហៅ holiday collection របស់ Ice Watch so នៅក្នុង holiday collection Ice Watch ហ្នឹងបើសិនជាអ្នកនរគ្នាទិញអាហ្នឹងគឺបាន promotion free one ice speaker 1.0ហើយប៉ុន្តែក្រៅពី holiday collection នឹងសម្រាប់ selecting item មួយចំនួនក៏គេមាន discount 30% ដែរអញ្ចឹង can check it out with them and also នឹងថ្ងៃ timeline គេគឺគេចាប់ផ្ដើមពីថ្ងៃទី14ខែកញ្ញារហូតដល់ថ្ងៃទី3ខែតុលាឆ្នាំ2024នេះឯងអញ្ចឹងយូរដែរហ្នឹងហ៎ម៉ងអាសៀសៀមកច្រឡោះហ្នឹងថ្ងៃ30ប្រាក់ខែហ្នឹងដាក់មួយទៅអាពាក់ទៅគេទៅតម្លៃគេល្អល្អណាហ្នឹងហើយមួយទៀតបើសិនជាអ្នកទាំងអស់គ្នាមាន story ឬក៏មានបញ្ហាអីដែលដោះស្រាយបានឬក៏ចង់ឲ្យពួកខ្ញុំជួយវិភាគជួយអីចឹងតាមពិតវាមែនពួកខ្ញុំមែន life practitioner ឬក៏ a life coaching អីណាមែនអ្នក consult អីណា but I think but I'm consultant but I think talking to someone would help yeah, right yeah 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 ទាំងអស់គ្នាពួកខ្ញុំនិយាយច្រើនណាតាក់ទងមួយនឹងខ្លួនឯងត្រែអញ្ចឹងខ្ញុំអត់ចង់តែនិយាយតែពី3ណាស់ខ្ញុំចង់បានមកវិញ back and forth ពួកយើង engaging ណាអញ្ចឹងកុំភ្លេច share any inspiring story បងអ្នកទាំងអស់គ្នាឬក៏ any problem ដែលគិតថាវាជាអីមួយដែលពេលដែលនិយាយទៅវា yeah we ធ្វើឲ្យអ្នកទាំងអស់គ្នា feel better ហើយគិតថាវាអាចនឹងជួយដល់អ្នកផ្សេងដែលគាត់ I mean like your story could be inspire yeah maybe it help ពួកឯងអ្នកផ្សេង relate ចឹងទៅHow you deal with it could be the solution for them. So share មកហើយ maybe we would បាយយើងអាចនឹងមាន episode មួយដែលនឹងនិយាយជជែកគ្នា engage ជាមួយនឹង audience comment any feedback and everything យើងនឹងយកមកនិយាយទាំងអស់គ្នាហើយ it would be fun ណាបើចង់សួរពួកខ្ញុំអីក៏សួរមកនៅ episode ផ្សេងពួកខ្ញុំនឹងand អាទាំងអស់ហ្នឹង I mean don't know which episode but we will do. So anyway thank you.Hi, hope you guys enjoy the episode. Like ច្រឡំអញ្ចឹងយើងនឹងមាន episode ខុសៗគ្នាមកទៀត. So, that's it. Thank you. Bye.